រករងកង្កែបសោះចេញពោះគុណភាពតែចាំខ្ញុំប្រាប់តាំងពីដំបូងពូម្ដាងដើរលេងនៅវាស្រែនៅបាត់ដំបងហើយនៅសឹកសឹកឃើញក្មួយគុណភាពមួយកំពុងចំទឹកគួតរកអីក៏មិនដឹងកំពុងទៅអីក្មួយអត់សួស្ដីពូម្ដាងកំពុងខ្វះកង្កែបអូល្អមែនតើខ្ញុំសុំខ្វះកង្កែបដែរបាទមកពូម្ដាង OK ចាំតិចអឺអឺ ដីក្នុងស្ទឹងទូនទូនណាស់បាទពូបារាំងប្រយ័ត្នស្ទឹងស្រូបចឹងខ្ញុំត្រូវធ្វើយ៉ាងម៉េចយកអាជើនេះដាក់ចូលប្រហងរងកង្កែបហើយរកវីទៅទីទៀតវាចេញមកហើយអឺកង្កែបវិញម៉េះបរវ៉ាប្រែម៉ៃញ៉ាគីសោអឺរត់បាត់ពូបារាំងលឿនអឺក្មួយត្វែងណាប៊ីដល់គូប្រេងលឺឆាឆាថាជប់ពោះចឹងដល់គូប្រេងពូបារាំងចង់យកពោះប្រលេងនៅវត្តតែខ្លាចលោកបងខឹងចឹងឲ្យពោះទៅតាមធម្មជាតិហើយពូបារាំងអស់អារម្មណ៍ខ្វះកង្កែបទៀតហើយអត់អីទេពូបារាំងមានកង្កែបគ្រប់គ្រាន់ហើយ OK តោះចឹងទៅធ្វើម្ហូបតែធ្វើឲ្យញ៉ាំក្មួយបាទធ្វើស៊ុបកង្កែបអូអត់ដែលលឺទេអានឹងអត់អីទេពូចាំខ្ញុំប្រាប់តាំងពីណាមកអឺក្មួយឆ្លងពូបារាំងហើយចឹងពូដុំចង្ក្រានដើម្បីបង្កាត់ភ្លើងអឺឈឺចង់គេហើយក្មួយអឺកាត់អីពូអឺឈឺណាស់អឺមានកំណត់ពូចាំតិច OK អឺក្មួយទៅណាអឺឈឺមែនតើនេះពូកាអ៊ីយ៉ាងទីអូឡណាកាយ៉ាងទីជួយច្រើនណាស់ពូអូមានអត្ថប្រយោជន៍ច្រើនចុករយតាមរាងកាយថ្លោក្រិចគ្រប់បែបយ៉ាងឈឺចាប់តាមសាច់ដុំស្ត្រីទើបសម្រាលកូនរួចក៏អាចបិទបានដែរដើម្បីសម្រួលសរសៃចឹងក្មួយគុណភាពជួយបិទឲ្យពូបារាំងបន្តិចអឺមានអារម្មណ៍ល្អហើយចង់កែពូបារាំងទុនទុនវិញចឹងចាប់ដើមបង្កាត់ភ្លើងអឺមានតែដីកែបុរាណគុណភាពហ្នឹងអឺចេបពូបារាំងទៀតហើយរោមឈ្ងុយដូចជ្រូកខ្វៃភ្លើងចេះហើយរៀបឆ្នាំងបំពង់កង្កែបអូមើលមកហូបទាំងអស់ហ្នឹងទៅនងដល់ហើយចឹងដាក់ប្រេងនៅក្នុងឆ្នាំងកុំឲ្យជាប់កង្កែបហើយដាក់កង្កែបនៅក្នុងថើបកង្កែបមួយសិនក្មួយអឺអត់ទេពូញ៉េលេង OK ដាក់នៅក្នុងឆ្នាំងដាក់ទាំងពីរកុំឲ្យវាឆ្លណែនត្រូវកូវីហើយថែមគ្រឿងទៀតខ្ទឹមសឲ្យមានក្លិនមាត់ល្អតាមទឹកហើយត្រូវចាំវាពោះភ្លេចថែមមើលទេពូបារាំងអូអរគុណក្មួយត្រូវចាំវាពួកតែធ្វើអីលើអូមានកំណត់នាំក្មួយទៅកោសក់ទឹកស្ទឹងមុននេះកុំឲ្យខូចសោះអូសាប៊ូយូវ៉ាល់ខ្ញុំលើគេថាល្អណាស់តែមានអត្ថប្រយោជន៍អីខ្លះពូអូមានច្រើនក្មួយសាប៊ូយូវ៉ាល់នេះកាត់បន្ថយសក់ជ្រក់ព្យាបាលសក់ខូចនិងបំបត្តិបញ្ហាអង្គែបន្ទាប់មកយើងប្រើសាប៊ូអបសក់យូវ៉ាល់ដើម្បីឲ្យសក់ទន់រលោងល្អប្រើឲ្យលីងទឹកឲ្យស្អាតបន្ទាប់មកប្រើ You Well Anti Hair Loss Spray ដើម្បីជួយបណ្ដកកូនសក់ថ្មី ជួយឲ្យកាន់តែរឹងមាំហើយចុងក្រោយប្រើ Hair Serum ជួយឲ្យសក់មានទម្ងន់ព្រឺរលោងមិនសំពងបែកចុងជួយឲ្យមានក្លិនក្លោហូបទៀបឲ្យស្រីស្រឡាញ់ប្រើ You Well ល្អពិតពិតសម្រាប់ប្រូនិងញេរីចឹងកក់សោះហើយមហូបច្រើនល្មមចឹងត្រូវថែមគ្រឿងទៀតម្សៅស៊ុបគ្រឿងផ្សេងផ្សេងៗឲ្យមានជាតិអូមើលទៅនងដល់ហើយហើយយើងថែមមីនៅក្នុងមីល្ពៅខ្មែរប៉ិតប៉ិតចឹងចាប់ដើមញ៉ាំមិនដែលក្មួយឆ្ងាញ់អត់ចាំតិចពូក្តៅណាស់អូឆ្ងាញ់មែនតើពូចឹងសាច់ញ៉ាំកង្កែបម្ដងអូកង្កែបឆ្ងាញ់មែនតើចឹងដល់វិញពូបារាំងអឺចឹងសាច់ញ៉ាំកង្កែបពូសាច់ផុយផុយហឹមរសជាតិដូចបបបួនឆ្ងាញ់ណាស់ក្មួយត្រូវញ៉ាំទាំងអស់កុំឲ្យគេមកងាយអរគុណច្រើន bye bye love you បើពុកម៉ាបងប្អូនចង់ទិញកាហៀយ៉ាងទីនិងសាប៊ូ You Well អាចតាក់ទងតាម Facebook Page យ៉ាងទីកម្ពុជានិង You Well Cambodia។